បាទសួស្តីបងប្អូនថ្ងៃមុនថានិយាយរឿងនោះឲ្យចប់ណាបាទឥឡូវតរឿងយើងវិញដោយសារថ្ងៃមុនយើងអត់បាននិយាយបញ្ចប់ដោយរវល់មួយរយៈរវល់ពេកបងប្អូនហើយថ្នាក់ដឹកនាំពេលហ្នឹងក៏សម្រេចចិត្តជួលផ្ទះបាទជួលផ្ទះនៅជើងភ្នំណាបងប្អូនបាទជើងជួលផ្ទះនៅជើងភ្នំបាទយើងមើលទៅផ្ទះហ្នឹងក៏វាមិនសមគួរសុទ្ធតែព្រៃសុបទ្រុបអញ្ចឹងទៅណាហ្នឹងហើយក៏នាំគ្នាគ្នាប្រហែល4 5នាក់ហ្នឹងក៏នាំគ្នាចាប់ផ្ដើមជួយសម្អាតកន្លែងបាទសម្អាតផ្ទះឲ្យស្អាតលាងទឹកស្អីផ្សេងផ្សេងណាបងប្អូនបាទក៏លេចមើលឡើងលើបងប្អូនណាយន់នៅលើផ្ទះនោះលហែកអាយាអាយ៉ៃបាទហើយខ្ញុំមានអារម្មណ៍ភ្នកមួយនៅខ្ញុំអាយ៉ាហែកអាយាអាយ៉ៃមិនចម្លែទេអើយវាអត់សូវស្រួលទេបាទក៏សម្អាតបោសផ្ទះហ្នឹងឲ្យព្រោះដីទីធ្លាវាវាលហ៎បាទ ធម្មតាផ្ទះឈើបងប្អូនបាទផ្ទះឈើកាលហ្នឹងវាអើឃើញចុះគេនៅអត់កើតបងប្អូនបាទគេនៅអត់កើតស្រាប់តែពេលយប់ឡើងដេកចាំផ្ទះបងប្អូនបាទយប់ឡើងណាបាទយើងដេកចាំផ្ទះលោកអើយជូតសម្អាតហើយស្អាតចឹងទៅដេកចាំដេកផ្ទះហ្នឹងទៅណាដេកយើងដេកនៅកន្លែងអឺផ្ទះយើងជួលហ្នឹងជើងភ្នំហ្នឹងឯងបងប្អូនក៏លេច ចាងាកទៅណាក៏ងាកដែរដាក់តែជើងបងប្អូនបាទដាក់តែជើងដាក់តែជើងឬសូក្មេងយំដាក់តែជើងឬសូក្មេងយំខ្ញុំនឹកឃើញអានេះវាមិនទេងាកដាក់ជើងឬសូក្មេងយំស្រែកឲ្យយយឲ្យយយរហូតដាក់តែជើងយើងហ្នឹងបងប្អូនបាទយប់ឡើងហ៎ហើយជំនាន់នេះយើងមិនទាន់មានភ្លើងអីណាអូវានេះទេណាបងប្អូនបាទយើងដាក់ដាក់តែជើងដល់មិនស្រួលយំដាក់ជើងមិនបាច់សុំតែពេលថ្ងៃបងប្អូនបាទផ្ទះហ្នឹងណា ដាក់តែជើងលើកទៅឬសូតែក្មេងយំឬសូតែស្រែកងាកស្រែកងាកស្រែកដាក់ទៅណាក៏ស្រែកដែរបងប្អូនហើយគ្រាន់តែយើងសម្រេចចិត្តជួបផ្ទះហ្នឹងក៏យើងដាក់ជើងទៅណាឬសូក្មេងយំក៏ប៉ុន្តែយើងវាមិនមិនអស់ចិត្តទេបងប្អូនបាទវាមិនអស់ចិត្តទេណាក៏ដេកទៀតដេកទៀតលោកអើយចេញសពចេញគ្រប់ស្អីក៏មកដែរបាទមានអាខ្យល់បក់បោក បើអួចទ្វាមិនក៏មានដែរអើយបើនិយាយពីរឿងឆ្កែវិញបងប្អូនបាទឆ្កែវិញព្រុសព្រុសហើយឲ្យពេញផ្ទះទាំងអស់បាទព្រុសពេញផ្ទះយើងដឹងស្រាប់ហើយឆ្កែព្រុសផ្ទះនៅដាច់ស្រយាលហើយឆ្កែព្រុសពេញដល់នឹងទាំងអស់អឺប៉ុន្តែគ្រាន់នៅនៅយើងសុខចិត្តនៅតែនៅតែជួលផ្ទះហ្នឹងសម្រាប់ចិត្តហើយហើយរឿងវាមានច្រើនបាទបន្តបន្តទៀតចាប់ផ្ដើមមកវាវេទនាបាទ ហើយគ្រាន់តែយើងអាថ្ងៃនេះយប់ហ្នឹងគ្រាន់ដាក់ប្អួចអីហ្នឹងគ្រាន់កលេចឲ្យខ្ញុំធម្មតាយើងបើកតែកលេចមើលភ្នែកមើលប្អួចក៏វាដូចជាព្រឺបងប្អូនបាទព្រឺខ្លាំងបាទយើងចាំយើងតទៀតបងប្អូនបាទតទៀតបន្ទាប់ពីអាយប់ហ្នឹងទៅទៀតដែលមានរឿងអីកើតឡើងទៀតបងប្អូនបាទ